بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. شكرا لكم نكون جبوا الله سبحانه وتعالى صلى الله عليه وسلم لنبي محمد صلى الله عليه وسلم. ជាថ្ងៃនេះយើងបន្តមេរៀនរបស់យើងតទៅទៀតទាក់ទងនឹងការអានសិភៅមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងហើយក៏សូមអភ័យទោសផងដែរដែលកាលពីម្សិលមិញយើងមានការអាក់ខានដោយសារតែមានបញ្ហាហើយថ្ងៃនេះយើងនឹងបន្តមេរៀនរបស់យើងតទៅទៀតហើយយើងនឹងសងវិញនៅថ្ងៃស្អែកអ្វីដែលយើងបានខកខានកាលពីម្សិលមិញអ៊ីនសាអល់ឡោះអញ្ចឹងជាការរំលឹកថាឥឡូវនេះយើងនៅកំពុងតែអានតកតោនឹងជំពូកស្ដីអំពីអ៊ីម៉ានជាមួយនឹងអល់ឡោះសុផានាហូវ៉ាតាអាឡាហើយយើងចូលដល់វគ្គទី2តកតោនឹងតៅហេតអ៊ូលូហ៊ីយ៉ាឬក៏អ៊ូលូហ៊ីយ៉ារបស់អល់ឡោះសុផានាហូវ៉ាតាអាឡាហើយចំណុចដែលយើងនឹងពិភាក្សានេះគឺសង្ឃឹមថាជាចំណុចចុងក្រោយតកតោនឹងអ៊ូលូហ៊ីយ៉ារបស់អល់ឡោះសុផានាហូវ៉ាតាអាឡាអ្វីដែលប៉ះពាល់ឬក៏តកតោនឹងអ៊ូលូហ៊ីយ៉ារបស់អល់ឡោះសុផានាហូវ៉ាតាអាឡាដែលយើងនឹងលើកយកមកសិក្សានៅពេលនេះគឺការអះអាងថាខ្លួនដឹងនៅប្រការអាចកំបាំងការតាំងខ្លួនថាខ្លួនបានដឹងប្រការអាចកំបាំងប្រការដែលមនុស្សធម្មតាទូទៅមិនបានដឹងអាចកំបាំងគឺជាប្រការទាំងឡាយណាដែលកំបាំងអំពីគំនិតបានន័យថាយើងមិនអាចគិតឃើញទេនឹងការមើលឃើញឬក៏យើងមើលមិនឃើញគិតមិនឃើញមើលមិនឃើញនៅកិច្ចការបច្ចុប្បន្នកាលហើយកិច្ចការនោះអាចជាកិច្ចការដែលកើតឡើងនៅក្នុងពេលបច្ចុប្បន្នកិច្ចការអតីតកាលអាចកើតឡើងតាំងពីអតីតកាលនិងកិច្ចការអនាគតឬក៏កើតឡើងនៅថ្ងៃអនាគតការដឹងនៅប្រការទាំងនេះមិនត្រូវបានអល់ឡោះអនុញ្ញាតឲ្យនរណាម្នាក់នោះទេបានន័យថាគ្មាននរណាម្នាក់ដឹងរឿងទាំងអស់នេះក្រៅពីអល់ឡោះសុផានាហូវ៉ាតាអាឡានោះទេត្រង់ទុកសម្រាប់តែត្រង់មួយគត់បានន័យថាគ្មាននរណាម្នាក់ដឹងទេរឿងអាចកំបាំងទាំងបច្ចុប្បន្នកាលនិងពេលអនាគតកាលសូម្បីតែអ្នកដែលជំនិតជាមួយនឹងអល់ឡោះសុផានាហូវ៉ាតាអាឡាក៏មិនដឹងរឿងអាចកំបាំងដែរលុះត្រាតែអល់ឡោះប្រាប់តែប៉ុណ្ណោះទើបដឹងលុះត្រាតែអល់ឡោះសុផានាហូវ៉ាតាអាឡាប្រាប់តែប៉ុណ្ណោះទើបដឹងអល់ឡោះជាម្ចាស់បានមានបន្ទូលនៅក្នុងគម្ពីរអាកុរអានថាកុលឡាយាឡាមូម៉ាន់ហ្វីសសាម៉ាវ៉ាតិវ៉ាល់អរ៉ដិលហ្គៃបអ៊ីឡាឡោះវ៉ាម៉ាយាឈូរូណាអៃយ៉ានយុបអាសូនស៊ូរ៉ាតុនណាមលអាយ៉ាទី65មានន័យថាអោមូហាម៉ាត់ចូលស្រដីចោះថាគ្មាននរណាម្នាក់ដឹងពីអាចកំបាំងនៅលើមេឃជាច្រើនជាន់និងផែនដីឡើយក្រៅពីអល់ឡោះហើយពួកគេក៏មិនដឹងថាពេលណានឹងត្រូវគេប្រោះឲ្យរស់ឡើងវិញផងដែរចឹងអាយ៉ាតកូរ៉ានមួយនេះវាខ្យៈកាន់នៃគម្ពីរអល់កូរ៉ានមួយនេះបញ្ជាក់ថាគ្មាននរណាម្នាក់ដឹងនៅប្រការអាចកំបាំងឡើយទោះបីអ្នកនោះជាអ្នកជំនិតក្នុងចំណោមម្លាយកាត់ឬក៏ក្នុងចំណោមមនុស្សលោកជាអ្នកនាំសាររបស់ទ្រង់ក៏ដោយលើកលែងតែអ្វីដែលអល់ឡោះជាម្ចាស់បានប្រាប់តែប៉ុណ្ណោះនៅក្នុងអាយ៉ាតមួយផ្សេងទៀតអល់ឡោះជាម្ចាស់បានមានបន្ទូលថាឡាហូហ្គៃប៊ុសសាម៉ាវ៉ាតិវ៉ាល់អរសូរ៉ាតុលកាហ្វអាយ៉ាតទី26មានន័យថាភាពអាចកំបាំងនៃមេឃជាច្រើនជាន់និងផែនដីជាកម្មសិទ្ធិរបស់ទ្រង់បានន័យថាគ្មាននរណាភាពអាចកំបាំងនេះទាំងនៅលើមេឃនិងផែនដីគ្មាននរណាម្នាក់ដឹងក្រៅពីអល់ឡោះជាម្ចាស់នោះឡើយអាយ៉ាតមួយផ្សេងទៀតអល់ឡោះជាម្ចាស់បានមានបន្ទូលថាអាលីមុលហ្គៃបីវ៉ាស់ស៊ាហាដាតុលកាប៊ីរុលមូតាអាលសូរ៉ាតុររ៉ាដអាយ៉ាតទី9មានន័យថាទ្រង់ជាម្ចាស់ដែលដឹងពីភាពអាចកំបាំងនិងភាពលាតត្រដាងហើយទ្រង់ជាម្ចាស់ដ៏មហិមានិងមហាឧត្តមឧត្តមនិងមហាឧត្តមឧត្តមអញ្ចឹងអាយ៉ាតទាំងអនបានម៉ានដែលយើងបានរៀបរាប់អំបញ្ញមិញនេះបញ្ជាក់ថាគ្មាននរណាម្នាក់ដឹងពីរឿងអាចកំបាំងឡើយគឺមានតែអល់ឡោះជាម្ចាស់ហើយដូច្នេះគ្មាននរណាម្នាក់ដឹងនៅប្រការអាចកំបាំងឡើយក្រៅពីអល់ឡោះសូម្បីជាមឡាអ៊ីកាត់ដ៏ចិត្តបំផុត
ចំពោះទ្រង់និងណាប៊ីដែលទ្រង់បានបញ្ជូនមកក៏ដោយដូចដែលយើងបានបញ្ជាក់បើមិនថាគ្មាននរណាម្នាក់ដឹងនោះឡើយអល់ឡោះជាម្ចាស់បានមានបន្ទូលនៅក្នុងគម្ពីរអាកូរ៉ានអំពីណាប៊ីនោះអាឡៃហ៊ីសាឡាមថាវ៉ាឡាអកូលូលកុំអិនឌីខាហ្សាអ៊ីនុលឡោហ៊ីវ៉ាឡាអាឡាមុលហ្គៃបស្រហូតអាយ៉ាទី31មានន័យថាហើយខ្ញុំមិននិយាយទៅកាន់ពួកអ្នកថាខ្ញុំមានឃ្លាំងទ្រព្យរបស់អល់ឡោះនោះឡើយហើយខ្ញុំក៏មិនដឹងនៅប្រការអាចកំបានដែរបានន័យថាអល់ឡោះប្រាឲ្យណាប៊ីនោះអាឡៃហ៊ីសាឡាមឲ្យនិយាយប្រាប់ទៅក្រុមរបស់គាត់ថាគាត់មិនបានដឹងនៅរឿងអាចកំបាំងនោះទេហើយទ្រង់បានមានបន្ទូលអំពីណាប៊ីហ៊ូតអាឡៃហ៊ីសាឡាមថាកូលាអ៊ីនណាមលអ៊ីលមអ៊ីនដលឡោហ៊ីវ៉ាអ៊ូបលីវគុមម៉ាអ៊ូរសលទូប៊ីហ៊ីសូរ៉ាតុលអាកាហ្វអាយ៉ាទី23មានន័យថាគាត់បាននិយាយថាពិតប្រាកដណាស់មានតែអល់ឡោះមួយគត់ដែលដឹងរឿងនេះខ្ញុំគ្រាន់តែជាអ្នកផ្ដល់ឲ្យពួកអ្នកនៅអ្វីដែលគេបានចាត់តាំងរូបខ្ញុំឲ្យនាំមកតែប៉ុណ្ណោះបានន័យថាណាប៊ីហ៊ូតអាឡៃសាឡាមបាននិយាយទៅកាន់ក្រុមរបស់គាត់ថារឿងទាំងអស់នោះបានន័យរឿងអាចក៏បាននោះគឺមានតែអល់ឡោះតែមួយគត់ដែលដឹងអញ្ចឹងខ្ញុំដឹងត្រឹមអ្វីដែលគេចាត់តាំងគេប្រើខ្ញុំមកតែប៉ុណ្ណោះលើសពីនោះគឺខ្ញុំមិនបានដឹងនោះទេហើយត្រង់បានមានបន្ទូលអំពីណាប៊ីយើងមូហាម៉ាត់សល្លឡោះអាលៃសាឡាមថាកុលឡាអកូលូលកុំអិនឌីខាហ្សាអ៊ីនុលឡោហ៊ីវ៉ាឡាអាឡាមុលហ្គៃបសូរ៉ាតុលអានអាមអាយ៉ាទី50បានន័យថាអោមូហាម៉ាត់ចូលអ្នកស្រដីចោះថាខ្ញុំមិននិយាយទៅកាន់ពួកអ្នកថាខ្ញុំមានឃ្លាំងទ្រព្យរបស់អល់ឡោះនោះទេហើយខ្ញុំក៏មិនដឹងនៅប្រការអាចកំបាំងដែរអញ្ចឹងអល់ឡោះបាននិយាយប្រាប់ទៅណាប៊ីមូហាម៉ាត់សល្លឡោះអាលៃសាឡាមឲ្យណាប៊ីមូហាម៉ាត់ប្រាប់ទៅកាន់មនុស្សលោកទាំងអស់ថាខ្ញុំមិននិយាយថាខ្ញុំមានឃ្លាំងទ្រព្យរបស់អល់ឡោះនោះទេហើយក៏ខ្ញុំមិននិយាយថាខ្ញុំដឹងនៅប្រការអាចកំបាំងនោះដែរបានន័យថាគ្មាននរណាម្នាក់ដឹងអំពីប្រការអាចកំបាំងនោះទេអញ្ចឹងគិតមើលណាប៊ីគឺជាមនុស្សដែលល្អបំផុតជាមនុស្សដែលមានឋានៈស័ក្តិខ្ពង់ខ្ពស់បំផុតចំពោះអល់ឡោះស្មាតាឡាអល់ឡោះបានបដិសេធថាមិនបានដឹងនៅអាចកំបាំងហើយជាពិសេសទៀតគឺណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមដែលជាចៅវាយនៃបណ្ដារ៉សូលនៃបណ្ដាអ្នកនាំសារទាំងអស់ក៏ទទួលស្គាល់ថាគាត់មិនបានដឹងនៅប្រការអាចកំបាំងដែរចោះទម្រាប់នឹងអ្នកផ្សេងទៅវិញទៅតែយ៉ាងម៉េចគឺរឹតតែអត់ទៅទៀតអល់ឡោះបានមានបន្ទូលដែរថាវ៉ាអលឡាមាអាដាមលអស្មាអគុលឡាហាធុំមអរដហុំអាឡលមាឡាអ៊ីកាទីفقال أنبئوني بأسماء هؤلاء إن كنتم صادقين قالوا سبحانك لا علم لنا إلا ما علمتنا إنك أنت العليم الحكيم سورة بقرة آية 31-32 من هذا هاي ترنق بان بنغرين دل آدم نو شموه ني بطو ديك آه بان طب ما ترنق بان بنغحان تكن كرم ملايكات هاي ميت بطو تا جو بو نيك ប្រាប់ដល់យើងនៅឈ្មោះនៃរបស់ទាំងនេះប្រសិនបើពួកអ្នកដឹងពិតមែនពួកគេបានន័យថាពួកមឡាយកាបាននិយាយថាអោទ្រង់មហាស្អាតស្អំពួកយើងពិតជាមិនអាចដឹងក្រៅពីអ្វីដែលទ្រង់បង្រៀនពួកយើងនោះឡើយពិតប្រាកដណាស់ទ្រង់មហាដឹងមហាកតិបណ្ឌិតបានន័យថាសូម្បីតែមឡាយកាដែលជាអ្នកមានឋានៈស័ក្តិខ្ពង់ខ្ពស់ចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាក៏មិនបានដឹងនៅប្រការអាចកំងដែរលើកលែងតែអ្វីដែលអល់ឡោះបានបង្រៀនលើកលែងតែអ្វីដែលអល់ឡោះបានប្រាប់ពួកគេតែប៉ុណ្ណោះក៏ប៉ុន្តែជួនកាលទ្រង់ក៏បានបង្ហាញដល់អ្នកខ្លះនៅប្រការអាចកំងមួយចំនួនឲ្យបានដឹងតាមរយៈវាហីផងដែរបានន័យថាក្នុងចំណោមមនុស្សលោកអល់ឡោះបានបដិសេធថាមិនមាននរណាម្នាក់ដឹងអាចកំងទេប៉ុន្តែមានចំណុចខ្លះអល់ឡោះបានប្រាប់តាមរយៈវាហីនៅរឿងអាចកំបាំងមួយចំនួនដែលចំណុចនេះហើយបញ្ជាក់ពីភាពពិតនៃអ្នកនាំសាររបស់អល់ឡោះជាម្ចាស់ដើម្បីបញ្ជាក់ថាពិតជាអ្នកនាំសាររបស់អល់ឡោះជាម្ចាស់ពិតប្រាកដមែនអល់ឡោះជាម្ចាស់បានមានបន្ទូលថាអាលីមុលហ្គៃបហ្វាឡាយុហ្វីរូអាឡាហ្គៃបហ៊ីអាហដាអ៊ីឡាម៉ានីរ៉ដាដាមីររ៉ាស៊ូលفإنه يسلك من بين يديه ومن خلفه رصدا ليعلم أن قد أبلغوا رسالات ربهم وأحاط بما لديهم وأحصى كل شيء عددا
سورة الجن آيات تي مفاي برمو دال آيات تي مفاي برمبي مين نهي تا ترون جي مجح دا دن نو براكا آت كب بان هاي ترون من ليت ترا دان آت كب بان ربا ترون دال نو نام نهي لاي لوك لي نهي دا ترون چه رو تفو جي نهي نوم سا بد نه ترون بان چات نهي كا بي نو كا مك نن نو كان كرا روب كي đâm bay ở kê đăng thả bộ kê bạn bùng pin nơi cả tập cách nơi cả đo xa nơi mình cha bộ kê hai trung đăng chút chụp nơi ở vậy đã bộ kê miến hai trung đăng nơi chùm luôn nơi ở vậy tiếng ọ hai praka an công bằng đại Allah chỉ mình cha bạn ở rau sổ đăng ní cứ chụp hai mũi nơi an công bằng khai ta al gây bùn nisbi đại miền nẹt khá đăng hai nẹt khá tiết bạn đừng không chấm nào mà khâu rồi bỏ lọ ai chấm này bỏ cá ăn các bạn tiền ó chỉ lẽ khả năng tu tới nút miên nô nam mà nè đừng nô tế cầu pí Allah chỉ mới cha bạn này thà ăn các bạn mùi chấm nún tự bạn Allah phạm ơi mà nô mùi đắng nè hay nè xây tiết ở bạn đừng ai ăn các bạn mùi tiết nè na còn bạn đừng sợ nè na còn miến đừng sợ hai tao nô nam mà nè hiện hai tao nô nam mà nè hiện an tha kệ ai đằng bàn bà Allah bàn tục chúng này đằng này, xem rap tại trong mùi cột nốt bàn này thả tao miền ở ná đã hiện an thả đằng nơi bậc ca an cảm mang ai tia ông pi anakotaka bà nốt bất bậc cột na bất chia mình miền nội tề hay nó bây giờ dựng đằng bàn này bàn này thả nè đã an thả đằng nơi bậc ca an cảm mang nè đã an thả ai tia nơi anak đằng nơi anakotaka bán cứ chia nè đã của họ yang pet prakat hai đứa chân này chăm bách lưu chôn muslim tiền ớt trở prong prayat chôn phố phố krom của họ bọc pra đại bàn ác an thả bàn đăng nơi praka ác cầm bằng nâng bàn bằng cát làng nâu bị mình bất chôn phố Allah phố kê tiền nốt bàn vùng vệnh nâng bàn nôm ai mà nốt chì chan vùng vệnh chạy bị phá trâm trở đôi chì krom kru thư mục phơ môn ác cung nâng phố kru hào chì đào chẳng inshallah bà nó viết bằng top từ này dừng đừng riêng rộp vì không mua chùm nuôn rồi có bị tổng vơ mua chùm nuôn đài bắp hàm khót đài tệ tôn nâng rương praka ạc của bằng này hãy thơ và sallallahu ala nabiyyina muhammad wa ala alihi wa sahbihi ajma'in